បាទទស្សនិកជនជាទីមេត្រីបាទត្រឡប់មកវិញហើយនៅក្នុងនេតិព័ត៌មានកីឡាបាទដែលសម្រាប់ព័ត៌មានកីឡានៅក្នុងថ្ងៃនេះផងដែរបាទមានមេតិការដូចតទៅបាទទី 1 Franck Ribery បានសម្រេចចិត្តចូលនិវត្តន៍បាទពីជម្រើសជាតិបារាំងបាទសម្រាប់ព័ត៌មានមេតិការព័ត៌មានកីឡាជាបន្តបាទហុលសិធីបានត្រៀមសំណើទិញដេនីវីលបិកពីមែនឆេស្ទើយូណៃតេដបាទសម្រាប់មេតិការព័ត៌មានចុងក្រោយបាទអ្នកចាំទី Digo Los Pas បាទបានប្រំពៃងផ្លាស់ទៅកាន់ក្លឹបAC Milanផងដែរបាទបាទទស្សនិកជនជាទីមេត្រីបាទសម្រាប់ព័ត៌មានកីឡាពិស្ដាបាទខ្ញុំបាទសូមជម្រាបជូនបាទដោយតទៅ Franck Ribery បានសម្រេចចិត្តចូលនិវត្តន៍ពីជម្រើសជាតិបារាំងកីឡាករ Franck Ribery បានសម្រេចចិត្តចូលនិវត្តន៍ពីក្រុមបាល់ទាត់ជម្រើសជាតិបារាំងនៅវ័យត្រឹម 31 ឆ្នាំខ្សែបម្រើស្លាបរបស់ក្លឹបបាយ័នមូនីករូបនេះបានសម្រេចចិត្តបាទ បែបនេះបន្ទាប់ពីរូបគេចូលលេងបាន86ប្រកួតនិងសុទ្ធបញ្ចូលទីបាន16គ្រាប់សម្រាប់ក្រុមម៉ុនកុកបារាំងរីបេរីប្រាប់អ្នកសារព័ត៌មាន Kicker ថាបន្ទាប់ពីបានលេងវើលខាប់នៅប្រទេសប្រេស៊ីលដោយសារបញ្ហារបួសរួចមកខ្លួនបានសម្រេចចិត្តបញ្ឈប់អាជីពជាមួយនឹងក្រុមជម្រើសជាតិបារាំងដើម្បីទុកឱកាសឲ្យក្មេងៗជំនាន់ក្រោយបង្ហាញពីសមត្ថភាពរបស់ពួកគេជួគួរបញ្ជាក់ផងដែរថា Ribery បានជួយឲ្យមនកុកបារាំងឡើងទៅកាន់វគ្គផ្ដាច់ប្រត់កាលពីប្រកួត World Cup ឆ្នាំ 2014 ឆ្នាំ 2014 នេះតែដោយសារតែគាត់នឹងគឺមានបញ្ហារបួសរួចមកបាទឥឡូវនេះគឺគាត់បានសម្រេចចិត្ត